សំណាក់ធិបតីហ៊ុនម៉ាណែតជំរុញឲ្យមានការរៀបចំតំបន់សំខាន់ៗចំនួន3នៅរាជធានីភ្នំពេញដាច់ពីគ្នាសំណាក់ធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំឲ្យលោកឧបនាយករដ្ឋមន្ត្រីសៃសំអាល់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់សិក្សារៀបចំភូមិសាស្ត្ររាជធានីភ្នំពេញដោយចែកជាតំបន់បៃតងតំបន់អាជីវកម្មនិងតំបន់កំសាន្តសប្បាយដាច់ពីគ្នាសំណាក់ធិបតីបានថ្លែងបែបនេះពេលអញ្ជើញសម្ពោធប្រាប្រាស់ជាផ្លូវការនៅស្ពានកណ្ដារានិងស្ពាននាគផ្លុះកណ្ដារាភ្ជាប់ពីគម្រោងកណ្ដារាទៅកាន់ផ្លូវជាតិលេខ1កាលពីរសៀលថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនោះថាជាបានឲ្យអេដាមឧបយុរមត្រីរំតីក្រសួងដែនដីប្រឌិតមើលតំបន់ zoning ផង zoning បានន័យថាម៉េចបានន័យថាតំបន់កន្លែងណាដែលអភិវឌ្ឍថ្មីជាពិសេសបើកន្លែងនឹងទុកជាកន្លែងស្នាក់នៅរបស់ប្រជាពលរដ្ឋតំបន់ residential តំបន់គេថាផ្ទះរស់នៅសូមកុំឲ្យមានគេថាការបើកនៅអាជីវកម្មអីដែលអាចប៉ះពាល់រំខានកុំឲ្យទៅបើកស្រាប់តែហ្វុងបើកយប់ឡើងស្រាប់តែ3ឆ្នាំក្រោយចេញបៀកដិននៅក្បែរនេះទុកតំបន់ដែលការអភិវឌ្ឍគេថាពាណិជ្ជកម្មហ្នឹងគឺមកដល់មកដុំទៅហ្សូនណាសម្រាប់នេះនៅតាមដឹងតែម្ដងជាពិសេសនៅតំបន់អភិវឌ្ឍថ្មីក្រុងរណបថ្មីរបស់យើងបាទអានឹងយើងអាចចែកគ្នាស្រួលតំបន់ណាដែលចូលទៅគឺសម្បាច់ចាំក្នុងបរិយទេតំបន់ភូមិឃុំតំបន់សង្កាត់ណាក៏ដោយកន្លែងផ្លូវណាដែលថាសម្រាប់ធ្វើអាជីវកម្មផ្លូវហ្នឹងអាជីវកម្មបូក1បូក2ទៅក្រៅពីហ្នឹងចំណូលប្រមាណអាហ្នឹងយើងទុកឲ្យឆ្នាក់នៅឬមួយក៏អាជីវកម្មបែបណាដែលមិនរំខានបាទដូចជាលក់គេហៅលក់24ម៉ោងអីសម្រាប់បាទលោកម៉ាតលោកអីហ្នឹងបាទឬមួយក៏ធ្វើសក់ធ្វើហ្នឹងអត់រំខានតែបើអាក្ដុំក្ដុំអាហ្នឹងយើងទៅកន្លែងសុបាយទៅដាក់កន្លែងសុបាយម្ដុំទៅផលិតមើលទៅលើអាហ្នឹងគឺការរៀបចំក្រុងរបស់យើងគឺកិច្ចការសំខាន់ហើយយើងធ្វើបានច្រើនកន្លងមកទៅយើងធ្វើបានច្រើនគណៈអបារាជនេះយើងច្រើនអាណត្តិបោះយើងបានកែសម្រួលយើងបានពង្រឹងជាច្រើនហើយស្របជាមួយនឹងការរៀបចំប្រើកន្លែងខ្លះទីផ្សារដើមមុនយើងកែស្រួលតាប់ទៅបាទអាជីវកម្មដែលមានស្រាប់យើងប៉ះពាល់ប៉ុន្តែ zoning ដែលថាសម្រាប់ទៅអនាគតជាពិសេសតំបន់ថ្មីតំបន់បៃតងបាទតំបន់បៃតងនៅក្នុងតំបន់ហ្នឹងគួរមានកន្លែង green ប្រមាណកន្លែងបៃតងប្រមាណ%សម្រាប់ប្រជាពលរដ្ឋរបស់យើងព្រោះក្រុងភ្នំពេញយើងធំប៉ុន្តែមិនទាន់ធំអស់សក្តានុពលទេនៅរីកចាំបានថាឥឡូវកំពុងតែស្រោបបន្ថែមពីស្រោបទាំងចំនួនមនុស្សស្រោបទាំងដីបាទខេត្តកណ្ដាលកំពុងតែភ័យហើយថ្ងៃមុនមានពីណាលើកចំបល់ថាគួរយកកាត់ត្រឹមទីរួមខេត្តកណ្ដាលយកមកកងរាជធានីភ្នំពេញអស់ខេត្តកណ្ដាលបាត់តែរីកសក្តានុពលឲ្យដូចនិយាយចឹងវាអត់ចាំបាច់ថាតលតែក្នុងដែនដីរាជធានីភ្នំពេញទេការអភិវឌ្ឍការរៀបចំផែនទីឬគោលនយោបាយនគររូបនីយកម្មគឺគ្រប់រាជធានីខេត្តទាំងអស់ត្រូវធ្វើដើម្បីយើងធានានៅការវិវត្តមួយប្រកបដោយចីរភាពប្រកបដោយយើងឃើញមានលំដាប់លំដោយនៅក្នុងបរិយល្អដូចខ្ញុំនិយាយចឹងឥឡូវកន្លែងណាដែលគាត់អភិវឌ្ឍមានលំដាប់លំដោយហើយប្រជាពលរដ្ឋចង់រស់នៅចឹងយើងយករូបមន្តបែបនេះដើម្បីពង្រីកពេលដែលយើងពង្រីកក្រុងតែមូលតែម្ដងតំបន់រដ្ឋបាលរបស់យើងតែម្ដង
ហើយកិច្ចការទាំងអស់នេះគឺឃើញមានការរៀបចំច្រើនកន្លងទៅរាជធានីភ្នំពេញខេត្តយើងចំនួនបានទទួលមេដាយពានរង្វាន់ថ្នាក់អន្តរជាតិនៅក្នុងការរៀបចំរបស់យើងបានជំរុញហើយពេលដែលចុះមកនេះខ្ញុំបានជួបជាមួយថ្នាក់ដឹកនាំបរទេសច្រើនដែរហើយតែឆ្លាក់មកពេលនេះគឺមានការកោតសរសើរខ្លាំងនៅភ្នំពេញរបស់យើងការរៀបចំនិងការអភិវឌ្ឍរបស់យើងអញ្ចឹងគឺយើងយកចិត្តទុកដាក់បន្ថែមទៅលើកិច្ចការងារនេះទី4រដ្ឋបាលរាជធានីភ្នំពេញតែបន្តយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដើម្បីពង្រឹងការងារសន្តិសុខនិងសណ្តាប់ធ្នាប់សាធារណៈបង្ក្រាបចោរឆក់ចោរលួចចោរប្លន់និងក្មេងទំនើបធានាការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិអន្តរជាតិព្រមទាំងត្រូវចូលរួមសហការឲ្យបានល្អជាមួយក្រសួងស្ថាប័នជំនាញជាពិសេសក្រសួងទេសចរដើម្បីរួមគ្នាដោះស្រាយបញ្ហាប្រឈមនិងលើកកម្ពស់វិស័យទេសចរដោយគិតចាប់តាំងពីការផ្តល់សេវាធ្វើដំណើរស្នាក់នៅម្ហូបអាហារនិងការធ្វើបដិសេធការកិច្ចជូនភ្ញៀវទេសចរឲ្យបានល្អប្រសើរស្របតាមពាក្យស្លោកទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាស្អាតនិងបដិសណ្ឋារកិច្ចស្អាតល្អក្នុងនេះខ្ញុំសូមយកឱកាសថ្លែងអំណរគុណនិងកោតសរសើរចំពោះកម្លាំងសមត្ថកិច្ចរបស់យើងស្នងការនគរបាលរាជធានីភ្នំពេញស្នងការនគរបាលតាមដាខេត្តអគ្គស្នងការនគរបាលជាតិកងកម្លាំងរាជវុធហត្ថនៅតាមបណ្ដារាជធានីខេត្តទាំងអស់ដែលចូលសហការគ្នានៅក្នុងខ្ញុំឃើញបាទការអនុវត្តគោលនយោបាយភូមិឃុំសុវត្ថិភាពសង្កាត់សុវត្ថិភាពរបស់យើងបានអនុវត្តប្រមាណទស្សវត្សរ៍នេះបានធ្វើឲ្យប្រទេសយើងពិតណាស់យើងទទួលស្គាល់ថាមានបញ្ហាសន្តិសុខប៉ុន្តែស្ថានភាពនៃការគ្រប់គ្រងបានភាគច្រើនខ្ញុំចាំនៅឆ្នាំ90ជាងឆ្នាំដូច90ជាងអញ្ចឹងកាលនោះគឺការចោលប្លន់ជាបណ្ដាញតែម្ដងអាសាញឹកណាស់ក្រុមរាស្មាច់ក្រុមនេះចេញមកទាំងអាការទាំងឡានទាំងឡានបន្តិចទៅនេះបន្តិចទៅនោះឥឡូវនិយាយត្រង់ណាខ្ញុំមិនប្រអប់ប្រទេសណាទេប្រទេសដែលខ្ញុំធ្លាប់នៅតបវិញនៅអឺរ៉ុបនៅមួយចំនួនបញ្ហាសន្តិសុខប្រៀបធៀបមួយភ្នំពេញប្រហែលជាភ្នំពេញល្អតែខ្ញុំមិននិយាយប្រទេសណារឿងរបស់គេប៉ុន្តែសួរថាល្អគ្រប់ឬនៅនៅទេព្រោះយើងនៅមានបញ្ហាអញ្ចឹងយើងត្រូវបន្តធ្វើទៅទៀតហើយខ្ញុំសូមសរសើរដែរចំពោះកម្លាំងសមត្ថកិច្ចទាំងអស់ហើយថ្មីថ្មីនេះយើងឃើញការបង្ក្រាបហើយការអនុវត្តពីនៃតឹងម្សិលមិញថ្ងៃឃើញបាញ់នៅកូរ៉េរមសួរចោះសួរឡើងស្រាវជ្រាវឃើញបាទជាកសលនៅក្នុងកម្លាំងសមត្ថកិច្ចត្រូវកាត់បន្ថយហើយចាត់វិធានការតឹងរឹងដោយបដិញ្ញាចេញពីក្របខណ្ឌដោយ4ញាក់ត្រូវបដិញ្ញាចេញពីក្របខណ្ឌបាទឯកឧត្តមឆៃសេនារដ្ឋរាជការរបស់ខ្ញុំជាគំរូត្រូវអនុវត្តហើយឃើញការចាប់នៅផ្ទះសំណាក់ផ្ទះឯកជនដែលបន្លំប្រើប្រាស់គ្រឿងញៀនបានអនុវត្តបានច្រើនហើយសូមឲ្យយន្តការនេះបន្តដោយភ្លៀងរលឹមធ្វើយ៉ាងណាយើងបងសមាជបន្តិចម្ដងបន្តិចម្ដងឈានទៅដល់ការថែរក្សាគ្រប់គ្រងម្ចាស់ការប្រឆាំងនៅនឹងអំពើទាំងអស់នេះបាទនេះគឺជាអ្វីដែលខ្ញុំធ្វើយើងអត់ធ្វើដោយភ្លៀងមួយឆាវទេយើងធ្វើភ្លៀងរលឹកតែច្រើនមិនធម្មតាការងារវាមានច្រើនតែជាឆន្ទៈដែលបងប្អូនខិតខំប្រឹងប្រែងធ្វើហើយខ្ញុំសូមកោតសរសើរជូនទៅដល់សមាជិកយើងទាំងអស់ដែលបានចូលរួមហើយបន្តឲ្យអាជ្ញាធរ
រដ្ឋបាលរាជធានីខេត្តទាំងអស់នៅបន្តធ្វើទៅលើកិច្ចការនេះមានច្រើនបាទមានច្រើនហើយឥឡូវទំនើបទៀតបាទគេមានអាចូលមុនលើអាកាសទៀតអាចូលមុនលើដីស្រួលប៉ូលីសចាប់ដល់ចូលមុនលើអាកាសបបាក់ចាប់ជួនកាលចូលនៅហ្វីលីពីននោះអ្នកភ្នល់ក៏ភ្នល់នៅក្នុងទូរស័ព្ទតែទោះជាយ៉ាងណាយើងនឹងខិតខំឥឡូវសំបីតែចាក់ទឹកភ្លៀងនឹងគេចាក់តាមអនឡាញខ្ញុំមើលថ្ងៃមុនដោយ stock exchange ចឹងមានអ្នកចាក់ទឹកភ្លៀងគេឆ្លងតែមើលអាអត់ក្បួនគេទៅអើតមើលឥឡូវថ្ងៃមុនពីណាបាញ់ឲ្យខ្ញុំមើលខ្ញុំឆ្លងតែគេលេងផ្សារភៀកហ៊ុនគេឃើញឡើងប្រមាណចុះប្រមាណអាភៀកហ៊ុនមួយទៅឥឡូវគេមានទាំងកាមេរ៉ាថតទៅលើអាកន្លែងគេចាក់នឹងទៀតទំនើបកម្មហើយនេះមិនមែនតែកម្ពុជាទេគឺអក្រិតកម្មបណ្ដាយអក្រិតកម្មទូទាំងពិភពលោកឥឡូវទំនើបណាស់មក Cyber តាមប្រព័ន្ធអ៊ីនធឺណិតនឹងគឺពិបាកសំបីតាប៉ូលីសអាមេរិកប៉ូលីសប្រទេសមហាអំណាចដែលវិច័យគេជាខ្លាំងម៉េចក៏វល់ក្បុងនៅក្នុងការតាមដែរប្រជាពលរដ្ឋអាមេរិកមួយឆ្នាំមិនខ្វះគេអ្នកដែលត្រូវចែងបោកតាមប្រព័ន្ធអនឡាញឬមួយតាមប្រព័ន្ធស្អីទៅចាំគឺជាកិច្ចសហប្រតិបត្តិការហើយយើងកម្ពុជាក៏ចូលរួមជាមួយនឹងស្ថាប័នសមត្ថកិច្ចអន្តរជាតិដើម្បីធ្វើការងារនេះរួមប៉ុន្តែនៅក្នុងក្របខ័ណ្ឌកម្ពុជាយើងត្រូវខិតខំយ៉ាងណាប៉ុន្តែកិច្ចការងារនេះដោយខ្ញុំនិយាយចឹងគឺវាទាមទារការចូលរួមពីប្រជាពលរដ្ឋទាំងអស់ទី1ប្រជាពលរដ្ឋដែលជាឪពុកម្ដាយជាក្រុមគ្រួសារណែនាំកូនចៅទប់ស្កាត់កុំឲ្យទៅលេងអាស្អីស្អីហ្នឹងក្រៅមករៀនកុំឲ្យប្រើប្រាស់គឺកុំឲ្យធ្វើអីខុសរួមប្រជាចាំតរដ្ឋដើររដ្ឋាភិបាលប៉ូលីសពេលអំដើរតរពិបាកណាស់បាត់កូនពេលយប់ទៅហៅមកឲ្យចូលផ្ទះកុំទៅសង្ងំនឹងណា